មន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលបានជំរុញឲ្យឱសថការីទាំងអស់ត្រូវចូលរួមវគ្គបណ្ដុះបណ្ដាលដើម្បីបន្តពង្រឹងការប្រកបរបរវិជ្ជាជីវៈរបស់ខ្លួនដោយស្របច្បាប់នៅក្នុងពិធីផ្សព្វផ្សាយផែនការយុទ្ធសាស្ត្រឆ្នាំ2021-2025របស់ក្រមប្រឹក្សាគណៈឱសថការីជាតិអាណត្តិទី2ថ្ងៃទី11ខែមករាឆ្នាំ2021នៅមន្ទីរសុខាភិបាលខេត្តក្រចេះ ឯកឧត្តមបានបបតាអនុរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានក្រុមប្រឹក្សាគណៈឱសថការីកម្ពុជាបានជំរុញឱសថការីទាំងអស់ត្រូវចូលរួមវគ្គបណ្ដុះបណ្ដាលដើម្បីបន្តពង្រឹងការប្រកបវិជ្ជាជីវៈរបស់ខ្លួនដោយស្របច្បាប់និងត្រូវខិតខំស្រាវជ្រាវបន្ថែមដើម្បីរកនៅកំហឿនដែលថ្មីហើយធ្វើការចងក្រងទុកជាឯកសារនិងដើម្បីទទួលបានពិន្ទុវាយតម្លៃលើវិជ្ជាជីវៈ អាដាមបានបបតាបានលើកឡើងថាអសតការីគឺជាសេនាធិការឲ្យមន្ទីរពេទ្យនិងក្រសួងសុខាភិបាលក្នុងការថែរក្សាការពារសុខសុវត្ថិភាពសុខុមាលភាពសាធារណៈជាពិសេសបញ្ហាជំងឺជាសកលនាបច្ចុប្បន្នគឺជំងឺកូវីដ-19ស្របទៅនឹងគោលការណ៍របស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលក្នុងការជួយសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋគ្រប់រូប វិទ្យាសាស្ត្រមានការប្រែប្រួលខ្លាំងណាស់ឱសថការីទាំងអស់ត្រូវតែធ្វើបច្ចុប្បន្នភាពបន្ថែមទៀតក្នុងការអនុវត្តការងារឲ្យទទួលបានលទ្ធផលល្អហើយគណៈឱសថការីខេត្តត្រូវតែពង្រឹងនៅតាមឱសថស្ថាននានាក្នុងខេត្តដើម្បីឲ្យការអនុវត្តប្រើប្រាស់ឱសថមានប្រសិទ្ធភាពនិងជំរុញឲ្យពួកគាត់ត្រូវសូមច្បាប់អនុញ្ញាតឲ្យបានត្រឹមត្រូវ ឯកឧត្តមបានក្រើនរំលឹកដល់ឱសថការីទទួលបន្ទុកបច្ចេកទេសឱសថស្ថានត្រូវពង្រឹងក្រមសីលធម៌របស់ខ្លួនឯងឲ្យបានល្អព្រោះក្រមសីលធម៌គឺជាត្រីវិស័យសម្រាប់ដាស់តឿនការអនុវត្តទូនាទីវិជ្ជាជីវៈរបស់ខ្លួនកុំឲ្យខុសច្បាប់ព្រមទាំងត្រូវពង្រឹងការសាមគ្គីភាពនិងដោះស្រាយបញ្ហាមួយចំនួនដែលអាចកើតមានឡើងពាក់ព័ន្ធនឹងការប្រកបវិជ្ជាជីវៈនិងបានលើកទឹកចិត្តដល់ឱសថការីខេត្តត្រូវពង្រឹងសមាជិកទាំងអស់ក្នុងខេ
រដ្ឋបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី11ខែមករាឆ្នាំ2022បើកកិច្ចប្រជុំស្តីពីការជំរុញការងារចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសជំរុញជូនប្រជាពលរដ្ឋក្នុងភូមិសាស្ត្ររាជធានីភ្នំពេញតាមរយៈប្រព័ន្ធវីដេអូដែលមានការចូលរួមពីមន្ទីរអង្គភាពជំនាញពាក់ព័ន្ធរដ្ឋបាលខណ្ឌទាំង14ក្រមអធិបតីភាពអាយដាមឃុងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញបានរៀបចំកន្លែងផ្តល់សេវាចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនបងប្អូនប្រជាពលរដ្ឋក្នុងភូមិសាស្ត្ររាជធានីភ្នំពេញមានចំនួន42ទីតាំងនិងបានរៀបចំឧបត្ថម្ភម៉ាស់ជូនដល់រដ្ឋបាលខណ្ឌទាំង14ផ្សាររដ្ឋទាំងអស់ក្នុងមួយខណ្ឌទទួលបាន 10,000 ម៉ាស់ផ្សាររដ្ឋនីមួយៗទទួលបាន 5,000 ម៉ាស់គ្រប់មន្ទីរអង្គភាពជំនាញពាក់ព័ន្ធទាំងអស់ត្រូវធ្វើការណែនាំដល់មន្ត្រីគ្រប់លំដាប់ថ្នាក់ត្រូវបន្តអនុវត្ត3កុំ3ការពារនិងត្រូវគោរពតាមវិធានការរបស់ក្រសួងសុខាភិបាលជាពិសេសមន្ទីរអប់រំយុវជននិងកីឡាត្រូវចេញលិខិតជូនដល់មាតាបិតាអាណាព្យាបាលសិស្សទាំងអស់ត្រូវទៅទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឲ្យបានគ្រប់គ្រប់គ្នាទាំងដូសមូលដ្ឋានទាំងដូសជំរុញដើម្បីប្រយុទ្ធនឹងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ជាពិសេសមេរោគបំលែងខ្លួនថ្មីប្រភេទ Omicron ដែលកំពុងតែចូលមកដល់នៅក្នុងសហគមន៍ហើយភិក្ខុកែវសារ៉នត្រូវបានប្រកេនទូនាទីជាប្រចាំអធិការវត្តពុទ្ធរាមហៅវត្តភូមិស្ទឹងស្រុកកណ្ដៀងក្នុងឃុំកណ្ដៀងស្រុកកណ្ដៀងខេត្តពោធិ៍សាត់ព្រះពោធិវង្សាវិមលកែវកនព្រះមេគុណខេត្តពោធិ៍សាត់សូមឲ្យភិក្ខុកែវសារ៉នដែលទើបបានប្រកេនទូនាទីភារកិច្ចជាប្រចាំអធិការវត្តពុទ្ធរាមហៅវត្តភូមិស្ទឹងនេះសូមឲ្យព្រះតេជគុណមានធម៌សាមគ្គីជាមួយព្រះសង្ឃគ្រប់ព្រះអង្គគណៈកម្មការអាចារ្យនឹងពុទ្ធបរិស័ទចំណោះជើងវត្តទាំងអស់ព្រមទាំងបើកព្រះទ័យឲ្យទូលាយដើម្បីឲ្យពុទ្ធបរិស័ទចូលមកថ្វាយបង្គំបំពេញបន្ទាននិងកសាងសមត្ថភាពផ្សេងៗព្រោះថាកន្លងមកនេះមានវត្តមួយចំនួនតូចព្រះចៅអធិការមានព្រះទ័យចង្អៀតចង្អល់មិនឲ្យពុទ្ធបរិស័ទកសាងសមត្ថភាពនៅក្នុងវត្តទេចេះតែខុសនេះខុសនោះដែលមិនត្រឹមត្រូវតាមវិន័យនិងតាមច្បាប់រដ្ឋទេគឺខុសតាមបុគ្គលខ្លួនឯងដោយមានការបណ្ឌាតពីព្រះសង្ឃនិងសំណុំពរដល់ទទួលពីគណៈកម្មការអាចារ្យវត្តលោកជំទាវជាខេងស៊ុយសាមបានទទួលជួយជួសជុលព្រះវិហារវត្តពុទ្ធរាមហៅភូមិស្ទឹងដែលមានការខូចខាតដំបូលទ្វារក្រាលការ៉ូនិងលាបថ្នាំឲ្យបានស្អាតឡើងវិញ
គូរំលឹកថាសមត្ថផលជាច្រើននៅក្នុងវត្តសពថ្ងៃនេះភាគច្រើនជាសមត្ថផលរបស់អាយដាមសួយសាមនិងលោកជំទាវមានដូចជាសាលាឆាន់ស្រះទឹកសាលាបដិសន្តរកិច្ចកុដិចិតដីផ្លូវបេតុងអាងតម្កល់ទឹកសម្រាប់ប្រើប្រាស់និងរបងខ្លងទ្វារជាដើម ក្នុងឱកាសនេះលោកជំទាវជាខេងសួយសាមបានប្រគេនព្រះចៅអធិការវត្តចំនួន10អង្គដែលនិមន្តមកចូលរួមក្នុងពិធីនេះក្នុងមួយអង្គទទួលបានប៥០០ដុល្លារប្រគេនសម្រាប់ធ្វើចង្ហាន់និងរៀបចំពិធីចំនួន5លានរៀលប្រគេនព្រះសង្ឃប្រមាណ40អង្គមួយអង្គទទួលបាន20,000រៀលនិងកងកម្លាំងនគរបាល1,000រៀល លោកគឹមលៀងនិងលោកស្រីស៊ីមហេងដែលធ្លាប់រស់នៅខេត្តពោធិ៍សាត់ហើយបច្ចុប្បន្នជាអ្នកជំនួយរស់នៅសហរដ្ឋអាមេរិកបាននាំយកអង្គការចំនួន20តោនមកប្រគល់ជូនរដ្ឋបាលខេត្តពោធិ៍សាត់ដើម្បីចូលរួមក្នុងសកម្មភាពមនុស្សធម៌ផ្សេងៗពិធីប្រគល់ទទួលបានប្រព្រឹត្តធ្វើនៅវេទិកាសាលាខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីអាយដាមជឿតៃអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់លោកអឹងកំលៀងអភិបាលរងនៃគណៈអភ
nâng lục xây xìm hến ban chùm liệp chùn thả. Cô bấy phụ quát ở rô nơ đo nê sạc mọt quạt đói, có phụ quát mình phải tực đáy khát phổ sát, đất lắp đàm chì vật bị bạt đáy tực tế ngủ đại. Đôi chân này hai, tớp ngày nít, phụ quát ba nôm dọc ông có chùm nôn mọc phẩy táo, một bà cô chôn ai dạc đám áp bị ba khát phổ sát, đâm bấy cho rôm khăn ông ca nghiệp mà nụt thoát nếp bề nỉ. Ai dạc đám chưa tái, bàn thay lệnh ông nọ côn, chung phố lột kìm liếng nâng lục xây xìm hến, đại bán ông bật thóm ông có chùm nôn mọc phẩy táo, đo ra tự ba khát nếp bề nỉ. Rất bà khát nâng chặt chanh chùi tróp bà chìa bà rát tì tùa cỏ, chà chùa riêng miên tì phấn bà chìa bà rát chụp cồm hoàn trái xềm xền. Chia bí sát cho rôm khăn ông dốt tình yêu ca bằng các tập sát chung ngư COVID-19 khăn ông phùm một sát khát phổ sát đa tờ ca chung nối chìa chạm bạch. រដ្ឋសភាថ្ងៃទី11ខែមករាឆ្នាំ2021លោកឈូប៊ីងគុងអនុប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំនិងលោកចិនសិដ្ឋានាយកខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ធំព្រមទាំងសហការីនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំបាននាំយកថវិកាចំនួន6លានរៀលជូនដល់ក្រុមគ្រួសារសពលោកគុងដារាមន្ត្រីខណ្ឌរដ្ឋបាលជលផលកំពង់ធំនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំដែលបានទទួ
ខលកំពង់ធំដែលបានយកអស់កម្លាំងកាយកម្លាំងចិត្តខិតខំបំពេញការងារជូនរដ្ឋកន្លងមកដោយបានបន្សល់ទុកនៅស្នាដៃជាច្រើនដល់អ្នកជំនាន់ក្រោយលោកឈើបៀងគុងក្នុងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់ជាន់ថ្នាក់នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំបានសម្ដែងនៅសមានចិត្តសោកស្ដាយស្រណោះអាឡោះអាឡៃក្រៃលែងនិងសូមចូលរួមមរណទុកជាមួយក្រុមគ្រួសារញាត
ក្រុមគ្រួសារនៃសពបានថ្លែងអំណរគុណដល់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ធំដែលបានយកចិត្តទុកដាក់ផ្ដល់ថវិកាជូនក្រុមគ្រួសារសពនាពេលនេះ លោកលោកស្រីត្រូវតែសេចក្តីគោរពព័ត៌មានជាតិដែលលោកលោកស្រីទៅបានទេសនានាពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទេសនានៅព័ត៌មានអន្តរជាតិខណៈនេះខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា